តោះសួស្តីបងប្អូននេះមកចាប់ផ្ដើមបង្ហាញពីរបស់មង្គលដែលដាក់តាមខ្លួនទៀតហើយចារបស់មង្គលទាំងអស់នេះគឺច្នៃឡើងពីកិច្ចភូមិកិច្ចធម្មជាតិហើយប្រភេទទឹកលំដាប់ VIP កម្រិតខ្ពស់ចារបស់មង្គលទាំងនេះគឺធ្វើឡើងដោយនាំចូលចម្លាក់ដោយគឺធ្វើនាំចូលចាប៉ុន្តែច្នៃឡើងដោយពួកដៃនាងខ្ញុំផ្ទាល់ជាបន្តោងសម្រាប់ដាក់តាមកាបូបទូរស័ព្ទដាក់តាមឡានឬក៏ដាក់តាមកាបូបធំកាបូបតូចទូរស័ព្ទបន្តោងសោចានេះគឺជាបន្តោងមង្គលដែលបងប្អូនខ្លះគាត់មិនចូលចិត្តពាក់នៅក្នុងជាប់នឹងខ្លួនទេប៉ុន្តែគាត់ចង់មានរបស់មង្គលដាក់តាមខ្លួនអញ្ចឹងបងប្អូនអាចយករបស់មង្គលទាំងអស់នេះយកទៅដាក់តាមខ្លួនដាននៅតាមសម្ភារៈរបស់យើងដែលយើងដាក់តាមខ្លួនដូចជាទូរស័ព្ទកាបូបឡានក្នុងឡានឬក៏បន្តោងសោជាដើមចាកាបូបទាំងអស់បន្តោងមង្គលទាំងអស់នេះគឺដាក់មកនាំនៅភាពរុងរឿងចម្រើននាំលៀបនាំជួសក៏ដូចជានាំក្តីសុខដល់យើងផងដែរចារបស់មង្គលទាំងអស់នេះច្នៃឡើងដោយកិច្ចធម្មជាតិលំដាប់ទឹកខ្ពស់មានខាងក្នុងគឺប្រភេទកិច្ចដែលមានសាច់ឥន្ធនូជាប្រភេទកិច្ចដែលមានតម្លៃខ្ពស់ហើយរបស់មង្គលទាំងអស់នេះគឺបងប្អូនយកទៅដាក់នៅតាមក្បែរជាប់ខ្លួនដើម្បីនាំសិរីមង្គលដល់ខ្លួននាំភាពសុខដុមរមនាសិរីសួស្តីមិនថាជាផ្លែសូដាឆ្លាក់បញ្ជាឬក៏ជាផ្លែសัตว์ស្លឹកដើមឫស្សីទេគឺសុទ្ធតែរបស់មង្គលដែលនាំមកសិរីសួស្តីបើកលៀបបើកជ័យបើកលុយបើកមង្គលឲ្យខ្លួនយើងទាំងអស់ចារបស់មង្គលនេះគឺបងប្អូនអាចដាក់តាមខ្លួនដោយសេរីដោយគេមិនបើយើងមិនបាច់ចាំបាច់ភ្ជាប់ទៅនឹងខ្លួនយើងយើងពាក់នៅនឹងខ្សែកឬខ្សែដៃទេនេះយើងបដូរមកដាក់នៅជាប់មង្គលដូចគ្នានៅជាប់ខ្លួនដូចគ្នាប៉ុន្តែបងប្អូនអាចដាក់នៅតាមទូរស័ព្ទដៃកាបូបលុយឬក៏កាបូបធំកាបូបតូចសោតបន្តោងសោឡានសោផ្ទះឬក៏នៅក្នុងឡានតែម្ដងចារបស់មង្គលទាំងអស់នេះគឺនាំមកបើកឲ្យយើងមានសិរីសួស្តីជ័យមង្គលវិបុលសុខហើយរបស់មង្គលទាំងអស់នេះបងប្អូនអាចរកបាននៅផេកនាងខ្ញុំឬក៏អញ្ជើញមកកន្លែងនាងខ្ញុំផ្ទាល់ពីព្រោះទើបតែច្នៃរួចសិតតែប្រភេទរបស់ដែលនាំលៀបនាំសំណាងកើតសេចក្តីកើតយោកើតស័កកុំភ្លេចឆាតចូលផេកឬក៏អញ្ជើញមកដល់កន្លែងរបស់មង្គលទាំងអស់នេះរងចាំភ្ញៀវសិតតែផ្ដើមឡើងដោយសេចក្តីសុខទាំងអស់កុំភ្លេចឆាតចូលផេក Telegram WeChat ឬក៏ជើញមកក្តៅផ្ទាល់អរគុណច្រើន។